សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី18ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកអនុប្រធានាធិបតីអាមេរិក Mike Pence បានថ្លែងថាការបញ្ញាចិត្តរបស់អាមេរិកចំពោះសម្ព័ន្ធមិត្តឆ្លងមហាសមុទ្រអាត្លង់ទិកមិនមានការកែប្រែនោះទេការវាយប្រហាររបស់លោក Trump ទៅលើប្រព័ន្ធផ្សព្វផ្សាយថាជាសត្រូវរបស់មនុស្សត្រូវបានដឹងឮជាប្រវត្តិសាស្ត្រខ្យល់ព្យុះបានបក់បោកយ៉ាងខ្លាំងនៅភាគខាងត្បូងនៃរដ្ឋ California នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ដូចតទៅគោលនយោបាយការបរទេសអាមេរិកថ្មីចំពោះអាស៊ានជារឿងដែលគេផ្ចង់អារម្មណ៍សមាជិកសភាអាមេរិកជំរុញឲ្យកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណបកនយោបាយយោងតាមសេតវិមានលោក Flynn ទីប្រឹក្សាសន្តិសុខជាតិត្រូវបានសុំឲ្យចុះចេញពីតំណែងដោយសារបញ្ហាទំនុកចិត្តមិនមែនបញ្ហាផ្លូវច្បាប់ទេលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងស្រីលក្ខណាចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអនុប្រធាននាយកប្តីសហរដ្ឋអាមេរិក Mike Pence បានថ្លែងប្រាប់នៅក្នុងសន្និសីទសន្តិសុខនៅក្នុងទីក្រុង Munich នៅថ្ងៃសៅរ៍នេះថាប្រវត្តិសាស្ត្រនឹងជាសាក្សីបង្ហាញថានៅពេលដែលអាមេរិកនិងអឺរ៉ុបមានសន្តិភាពនិងភាពរុងរឿងយើងនឹងទទួលបានសន្តិភាពនិងភាពរុងរឿងនៅលើពិភពលោកទាំងមូលលោក Mike Pence បានថ្លែងនៅថ្ងៃសៅរ៍នេះថាថ្ងៃនេះជំនួសឲ្យលោកប្រធានាធិបតី Trump ខ្ញុំសូមធានាដល់គ្រប់គ្នាអាមេរិកគាំទ្រអង្គការអូតង់យ៉ាងពេញទំហឹងហើយការបញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះសម្ព័ន្ធមិត្តឆ្លងមហាសមុទ្រអាត្លង់ទិករបស់យើងមិនមានការកែប្រែនោះទេលោកបានថ្លែងបន្ថែមថាជោគវាសនារបស់អាមេរិកនិងអឺរ៉ុបគឺរួមចូលគ្នាចំណងមិត្តភាពរបស់យើងនៅសតវត្សកន្លងទៅនេះគឺមានភាពរឹងមាំអាមេរិកនឹងការពារអ្នកទាំងអស់គ្នាលោក Mike Pence បានថ្លែងថាអង្គការអូតង់ត្រូវតែមានឥទ្ធិពលនៅក្នុងពិភព Digital ដូចនៅក្នុងពិភពពិតៗផងដែរដើម្បីវាប្រយុទ្ធជាមួយនឹងក្រុមមួយចំនួនដោយក្រុមរដ្ឋអ៊ីស្លាមជាដើមដែលលោកបានថ្លែងថាប្រហែលជាក្រុមដ៏អាក្រក់បំផុតមួយនិងជាក្រុមដែលបានបង្ហាញពីភាពសាហាវព្រៃផ្សៃដែលមិនធ្លាប់ឃើញពីមុនមកចាប់តាំងពីមជ្ឈមសម័យមកលោក Pence បានស្វាស្វែងធានាដល់សម្ព័ន្ធរបស់ខ្លួនជាថ្មីម្ដងទៀតថាអាមេរិកគាំទ្រអង្គការអូតង់ក្រោយពេលដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានធ្វើអត្ថាធិប្បាយអំពីការកោតសរសើររបស់លោកចំពោះលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin និងបានរិះគន់អង្គការអូតង់ក្នុងអំឡុងពេលដែលពិភពលោកកំពុងស្ថិតក្នុងភាពមិនប្រាកដប្រជាមួយបណ្ដារដ្ឋាភិបាលអឺរ៉ុបមិនពេញចិត្តចំពោះអត្ថាធិប្បាយរបស់លោក Trump នោះទេលោក Pence បានប្រាជ្ញាថាអាមេរិកនឹងឲ្យរុស្ស៊ីទទួលខុសត្រូវពីថ្ងៃសុក្រលោកប្រធានាធិបតី Donald Trump បានបង្កើនការរិះគន់ទៅលើសារព័ត៌មានដែលរាយការណ៍ពីរដ្ឋបាលរបស់លោកដែលការនេះបាននាំលោកទៅកាន់វេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គមដែលលោកចូលចិត្តជាថ្មីម្ដងទៀតលោក Trump បានសរសេរនៅលើបណ្ដាញសង្គម Twitter ថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានคล้ายๆគឺជាសត្រូវរបស់ពលរដ្ឋអាមេរិកសារដែលលោកបានទ្វីតដំបូងមួយបានលើកឡើងពីបណ្ដាញសារព័ត៌មាន The New York Times, CNN និង NBC News តែប៉ុណ្ណោះនៅក្នុងបញ្ជីសត្រូវរបស់លោកសារនោះត្រូវបានលុបចោលយ៉ាងឆាប់រហ័សហើយត្រូវបានជំនួសដោយសារស្ទើរតែដូចគ្នាមួយប៉ុន្តែបន្ថែមបណ្ដាញទូរទស្សន៍ក្នុងស្រុកពីរគឺទូរទស្សន៍ ABC និង CBS ការវាយប្រហាររិះគន់របស់លោក Trump នៅលើបណ្ដាញសង្គមចុងក្រោយរបស់លោកប្រឆាំងនឹងបណ្ដាញសារព័ត៌មានគឺកើតមានឡើងក្រោយពេលដែលលោកប្រធានាធិបតីបានចាកចេញពីរដ្ឋធានី Washington ដើម្បីធ្វើដំណើរទស្សនកិច្ចទៅកាន់រោងចក្រផលិតយន្តហោះ Boeing នៅក្នុងរដ្ឋ South Carolina លោកប្រធានាធិបតីក្រោយមកបានធ្វើដំណើរឆ្ពោះទៅកាន់រដ្ឋ Florida តែលោកនឹងចំណាយពេលនៅក្នុងភូមិគ្រឹះ Mar-a-Lago របស់លោកនៅចុងសប្តាហ៍នេះThe Voice of America, VOA.
ានព្យុះដ៏ខ្លាំងក្លាមួយបានបក់បោកនៅក្នុងរដ្ឋ California ដោយបានបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងខ្យល់បក់ខ្លាំងហើយនាំឲ្យមានការជម្លៀសមនុស្សចេញពីផ្ទះសំបានជាង200ដែលស្ថិតនៅភាគខាងកើតនៃទីក្រុង Los Angeles ព្យុះនេះគឺជាព្យុះចុងក្រោយគេហើយនៅក្នុងរដូវភ្លៀងប្រមាណខែនេះដែលបានជួយច្រើនដល់គ្រោះរាំងស្ងួតជាច្រើនឆ្នាំនៅក្នុងរដ្ឋ California នេះព្យុះនេះមិនត្រូវបានគេរំពឹងថានឹងធ្វើឲ្យមានភ្លៀងធ្លាក់ខ្លាំងនៅភាគខាងជើងនៃរដ្ឋនេះនោះទេជាទីដែលផ្លូវទឹកនៃទំនប់ដ៏ធំបំផុតរបស់អាមេរិកបានរងការខូចខាតដែលបានបង្កឲ្យមានការជម្លៀសមនុស្ស 188,000 នាក់ក្រុមមន្ត្រីត្រួតពិនិត្យនៅទំនប់អូរ៉ូវៀបានថ្លែងថាពួកគេជឿជាក់ថាអាងស្តុកទឹកនេះអាចទប់ទល់ជាមួយនឹងព្យុះនេះបានដោយសារតែពួកគេបានបន្ទាបកម្រិតនៃទំនប់នេះតាំងពីពេលដែលផ្លូវទឹកនៃទំនប់នេះបានរងការខូចខាតកាលពីសប្តាហ៍មុនមកក្រុមបំបែកខ្លួនមួយរបស់ពួកតាលីបង់ដើមកំណើតប៉ាគីស្ថានកំពុងចោទប្រកាន់កងកម្លាំងសន្តិសុខនៅក្នុងប្រទេសប៉ាគីស្ថានថាបានសម្លាប់សមាជិករបស់ខ្លួនដែលកំពុងជាប់ឃុំនៅក្នុងការប៉ះទង្គិចខ្លាំងៗប្រព័ន្ធផ្សព្វផ្សាយយោធាប៉ាគីស្ថានបានឲ្យដឹងថាកងកម្លាំងសន្តិសុខបានសម្លាប់ភេរវជនជាង100នាក់នៅក្នុងការបង្ក្រាបទូទាំងប្រទេសដើម្បីជាការឆ្លើយតបទៅនឹងការវាយប្រហាររបស់ក្រុមសកម្មប្រយុទ្ធរួមមានទាំងការដាក់គ្រាប់បែកអត្តឃាតនៅឯកន្លែងទីសក្ការៈបូជាស៊ូហ្វីដ៏ល្បីល្បាញនៅភាគខាងត្បូងនៃប្រទេសនេះផងដែរសកម្មជនភៀសខ្លួនអាមេរិកកាំងដើមកំណើតសូម៉ាលីនិងជាមេដឹកនាំសហគមន៍មួយរូបដែលកំពុងឈរឈ្មោះជាទីប្រឹក្សាទីក្រុង Boston បានថ្លែងថាលោកស្រីបានទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់សាធារណជនចាប់តាំងពីលោកស្រីបានប្រកាសឈរឈ្មោះកាលពីពីរសប្តាហ៍មុនប្រសិនបើលោកស្រីជាប់ជាអ្នកតំណាងសង្កាត់ Roxbury នៅក្នុងទីក្រុង Boston ក្នុងឡុងពេលបោះឆ្នោតសង្កាត់នៅចុងឆ្នាំនេះលោកស្រី Deep Joe Gibril នឹងក្លាយជាជនអន្តោប្រវេសន៍កាន់សាសនាអ៊ីស្លាមដំបូងគេបង្អស់ដែលឈ្នះចូលកាន់តំណែងនៅក្នុងទីក្រុងនោះការប្រកាសឈរឈ្មោះរបស់លោកស្រី Gibril ធ្វើឡើង5ថ្ងៃបន្ទាប់ពីលោកប្រធានាធិបតីអាមេរិក Donald Trump បានចេញបទបញ្ជាប្រធានាធិបតីហាមមិនឲ្យជនភៀសខ្លួនមកពីបណ្ដាប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ធ្វើដំណើរជាបណ្ដោះអាសន្ននោះជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ដូចតទៅគោលនយោបាយការបរទេសអាមេរិកថ្មីចំពោះអាស៊ានជារឿងដែលគេផ្ចង់អារម្មណ៍សមាជិកសភាអាមេរិកជំរុញឲ្យកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយយោងតាមសេតវិមានលោក Flynn ទីប្រឹក្សាសន្តិសុខជាតិត្រូវបានសុំឲ្យចុះចេញពីតំណែងដោយសារបញ្ហាទំនុកចិត្តមិនមែនជាបញ្ហាផ្លូវច្បាប់ទេហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានកម្មវិធីតន្ត្រីរបស់ VOA នៅរាត្រីនេះយើងនឹងលើកយកបទចម្រៀង4បទនៅក្នុង album Remember Me to Life របស់អ្នកចម្រៀងនិងជាអ្នកនិពន្ធអាមេរិកកាំងដើមកំណើតរុស្ស៊ីគឺអ្នកស្រី Regina Scepter អនឡាញកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonបណ្ដាប្រទេសអាស៊ានទាំង10តែធ្លាប់បានរីករាយជាមួយនឹងឋានៈភាពស្មើមុខស្មើមាត់ជាមួយសហរដ្ឋអាមេរិកក្នុងរដ្ឋបាលលោកប្រធានាធិបតីអូបាម៉ាហាក់ដូចជាកំពុងរងចាំយ៉ាងអន្ទះសាចំពោះគោលនយោបាយការបរទេសថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំថាតើអាស៊ាននឹងបន្តទំនាក់ទំនងល្អរវាងអាមេរិកអាស៊ាននេះដូចមុនទៀតឬក៏យ៉ាងណាលោកសុកខេមរ៉ានៃ VOA ក្នុងរដ្ឋធានី Washington ពិនិត្យមើលទំនាក់ទំនងអាមេរិកនិងអាស៊ាននេះបានរាយការណ៍មកថាក្រុមអ្នកតាមដាននយោបាយក្នុងតំបន់នឹងអន្តរជាតិខ្លះបានសម្លឹងមើលពីគេដំណើរមួយរបស់លោកអូបាម៉ាដែលបានធ្វើចំពោះអាស៊ានជាពិសេសក្នុងកិច្ចប្រជុំកំពូលលើកដំបូងលើទឹកដីអាមេរិកកាលពីឆ្នាំទៅដែលបានបញ្ជាក់ពីសារៈសំខាន់ទៅវិញទៅមកចំពោះទំនាក់ទំនងសេដ្ឋកិច្ចនិងនយោបាយរវាងអាមេរិកអាស៊ានសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍នេះដូចតទៅនៅពេលក្រុមមេដឹកនាំអាស៊ានកំពុងរងចាំមើលគោលនយោបាយការបរទេសរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថានឹងគិតគូរយ៉ាងណាចំពោះតំបន់អាស៊ានដែលមានពលរដ្ឋជាង640លាននាក់នោះក្រុមអ្នកវិភាគកិច្ចការតំបន់និងអន្តរជាតិខ្លះបានពលិចសារៈសំខាន់នៃគេដំណើរលោកអតីតប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាមួយគឺការបង្កើនទំនាក់ទំនងរវាងអាមេរិកអាស៊ានដល់កម្រិតខ្ពស់មិនធ្លាប់មានពីមុនជាពិសេសការនេះបានបញ្ជាក់ដោយឯកឯងនៅក្នុងពេលកិច្ចប្រជុំកំពូលអាមេរិកអាស៊ានលើទឹកដីអាមេរិកលើកដំបូងកាលពីពាក់កណ្ដាលខែកុម្ភៈឆ្នាំ2016លោកតាំងស៊ូមុននាយកមជ្ឈមណ្ឌលសិក្សាអំពីកិច្ចការអាស៊ាននៅក្នុងប្រទេសសិង្ហបុរីបានថ្លែងប្រាប់ VOA សហរដ្ឋអាមេរិកតាមប្រសាសន៍ដើមថា
Cách bà chôm Sunnyland cứ chỉ cách bà chôm đại bằng 2 phí tùm nẹ tùm nông xì chùm rơi chìa bà bà tà xác rồi viên Amarik nâng à diện. Hai bên ní, vì đá tùa chìa chùm nọc này ca bếp thiếp nâng chó bằng trang ông bìa nà cốt này cách bông priêng thuê phị ký đồng miên giả sống khán nơi gram rồi tạ bá lục trăm. Sẽ cầm bà phép nâng cô dụ bay lục trăm một căn nằm bọn à diện nâng mình ai chìa viên bán tì chùm bố ca tiếng chùm nạp bà rắm bếp thiếp chùm môi nâng cô dụ bay tàng lai rồi bỏ rồi tạ bá lục Obama nu. Lúc bán đã ca sáng say chúng phụ rõ tập bà lúc trăm chúng phụ kê đầm này rồi bỏ lúc bà Obama. Đại bán thư phương ai xã rõ đầm định nâng ASEAN miền tầm nẹ tầm nông chiên đo cầm rất dụt xa. Đói chào chia sầm nua tam khlâm xa đàm tiết thả. Hãy đủ vậy bán chỉ khám miên kịch bật chung cầm phụ trợi bán thư phương lãng môn rõ tập bà lúc Obama. Và sân bà ASEAN trợi kê kết thả chỉ phân hạch mùi này kê đầm này rồi bỏ Obama. Anh chân tùm nẹ tùm nông thuê phía kì ai trợi cắp bằng thòi. Nâng mân đầm nà ca tùm mốc gom rõ tập bà rồi bỏ lúc trăm tì. Đòi lại lúc A. Ibrahim Al-Muttaki chia nị dụ cam vị thi sắc xa Srao Chiêu ASEAN nay mà chạm một đồ HBB Center nơi khăn nông bởi tế Indonesia bàn thay thả. Phá bác bó nay tùm nẹ tùm nông ASEAN Amarik rìa bê mùa chân năm bằng tốt bị kích bởi chung cầm phú trời thua lãng nơi lưu tức đây Amarik chi lượt nằm bóng nút. Bàn thua ở miên chưa cổng qua ở bê lúc Donald Trump bàn khai chưa bởi thiên nê thập đây đuôi tự hài. Mà nụ tạch tuổi đã ban ông băng tục thả, luộc Donald Trump ai khai chiếc bởi thiên nê thập đấy nên lộ sẽ đầy. Hai đời khi mình ca xong xài nốt, sẽ đầy thay ca rồi bọt luộc chỉ tràn, bắt bằng chiếc luộc chỉ tràn, hai xông bay tại area bắt rồi bọt luộc, bàn thua ai đồng bọn thay lạ cho từ khả nông phép sọc máy hai. Kế ban gật thả, cách bởi chung cầm phụ, lơ tức đầy Amarik cứ chỉ ca bằng chiếc môi thả, tùm nẹ tùm nói Amarik à diễn, ai nơi tài can khẳng, hai phía kỳ chẳng phí, bàn vô thả, kế ban bắt đặt nhà xa mạng phép khả nế trong phố cách tại chỉ ác của xóa, nhưng bất chìa mình toàn đang chấp bác cục quan ở lại thả ta, cô nữ yêu mái ca bỏ lực tươi là bỏ lục trăm, nâng đồng ná ca tới dạng nà. Bà tám ca ăn ăn rồi bỏ lục xây xì hô cậu gô tổ, nấy ông ca tạ tàn cô nữ yêu mái rư mà chạm một đồ Woodrow Wilson Center nâng khổng rốt tình hình Washington, bán thay thả, miễn ca phát đồ chung bùa. ប្រទេសអាស៊ានមុនពេលសហរដ្ឋអាមេរិកមានគោលនយោបាយថ្មីប៉ុន្តែមិនយកចិត្តទុកដាក់លើប្រទេសអាស៊ានដតីបានច្រើនដោយជារដ្ឋបាលលោកអូបាម៉ាបានធ្វើទេលោកស្រីបានថ្លែងយ៉ាងដូចនេះដោយយោងទៅលើដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការពារប្រទេសអាមេរិកជីមម៉ាទីសទៅកាន់ប្រទេសអាស៊ីពីរដែលជាសម្ព័ន្ធមិត្តដ៏ខ្លាំងក្លារបស់អាមេរិកជាយូរអង្វែងមកគឺប្រទេសជប៉ុននិងកូរ៉េខាងត្បូងដំណើរគ្នាដែរប្រទេសអាស៊ានផ
ASEAN ពង្រឹងខ្លួនឯងឱកាសរបស់ប្រទេសចិនកាន់តែកើនឡើងនៅក្នុងពេលអាមេរិកមិនទាន់សម្រេចចិត្តច្បាស់ចំពោះគោលនយោបាយទៅកាន់តំបន់អាស៊ានទោះជារដ្ឋបាលលោកដូណាល់ ត្រាំមិនទាន់បញ្ជាក់ថានឹងបន្តទំនាក់ទំនងឬបង្កើនទំនាក់ទំនងជាមួយនឹងអាស៊ានក្តីតែក្រុមអ្នកវិភាគខ្លះចាត់ទុកថាអាស៊ានជាតំបន់ដែលមានសក្តានុពលដែលថាប្រសិនបើសហរដ្ឋអាមេរិកមិនបន្តកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសន្តិសុខដើម្បីផលប្រយោជន៍ទៅវិញទៅមករវាងភាគីទាំងពីរនោះនឹងជៀសមិនផុតពីការទុកឱកាសឲ្យប្រទេសចិនមានប្រៀបកាន់តែខ្លាំងជាងសហរដ្ឋអាមេរិកនោះទេលោកអេអ៊ីប្រាហ៊ីមអាល់មូតាគីជានាយកកម្មវិធីសិក្សាស្រាវជ្រាវអាស៊ាននៃមជ្ឈមណ្ឌល Habibie Center នៅក្នុងប្រទេសឥណ្ឌូនេស៊ីបានថ្លែងបន្ថែមថាក្រុងប៉េកាំងនឹងឆ្លៀតឱកាសក្នុងពេលរដ្ឋបាលរបស់លោកដូណាល់ ត្រាំកំពុងរៀបចំរដ្ឋបាលនិងគោលនយោបាយការបរទេសលំអិតរបស់លោកលោកបានថ្លែងតាមខ្លឹមសារដើមទៀតថាក្រុងប៉េកាំងប្រកាសជាមិនបាត់បង់ពេលវេលាណាមួយក្នុងការព្យាយាមទាញយកផលប្រយោជន៍ពេញលេញពីភាពច្បូកច្បល់និងគ្មានសណ្ដាប់ធ្នាប់ដែលចេញពីរដ្ឋបាលលោកត្រាំទេជាឧទាហរណ៍លោកស៊ីជីងពីងបានបញ្ជាក់ចំហចិនថាជាជើងឯកពាណិជ្ជកម្មសេរីឧទាហរណ៍ផ្សេងទៀតគឺនៅខណៈដែលលោកត្រាំបានធ្វើឲ្យមានការអន់ចិត្តដល់ប្រទេសអារ៉ាប់និងរដ្ឋដែលកាន់សាសនាអ៊ីស្លាមដោយការដើរស្ថានទូតអាមេរិកក្នុងប្រទេសអ៊ីស្រាអែលទៅកាន់ទីក្រុងយេរូសាឡិមលោកស៊ីជីងពីងបានអំពាវនាវឲ្យមានការបង្កើតប្រទេសប៉ាឡេស្ទីនដោយដាក់យេរូសាឡិមខាងកើតជារដ្ឋធានីរបស់ខ្លួនលោកក៏បានបន្តតាមខ្លឹមសារដើមនៅក្នុងន័យយ៉ាងដូចនេះទៀតថាក្នុងន័យនេះខ្ញុំគិតថាចិននឹងធ្វើស្តៀងគ្នានេះដែរក្នុងតំបន់អាស៊ានប្រសិនបើសហរដ្ឋអាមេរិកមិនធ្វើទំនាក់ទំនងជាមួយប្លុកអាស៊ានទេការនេះបានកើតឡើងខ្លះៗហើយដូចជាប្រទេសចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្នែកការពារប្រទេសជាមួយម៉ាឡេស៊ីនិងថែមទាំងជាមួយប្រទេសហ្វីលីពីនផងដែរបើទោះជាមានបញ្ហាចំនួនដែនអធិបតេយ្យជាមួយប្រទេសទាំងនេះក្នុងតំបន់សមុទ្រចិនខាងត្បូងក្តីលោកតាំងស៊ូមុនជានាយកមជ្ឈមណ្ឌលសិក្សាអំពីកិច្ចការអាស៊ានក្នុងប្រទេសសិង្ហបុរីបានយល់ឃើញស្តៀងគ្នាដោយបានចោទជាសំណួរថាតើសហរដ្ឋអាមេរិកនឹងទុកឲ្យចិនបន្តឥទ្ធិពលនៅក្នុងតំបន់ឬយ៉ាងណាលោកបានបញ្ជាក់តាមខ្លឹមសារដើមទៀតថាទំនាក់ទំនងអាស៊ានជាមួយប្រទេសចិននឹងបន្តរីកចម្រើនតាមធម្មជាតិទ
ទោះជាសហរដ្ឋអាមេរិកមានឬគ្មានសកម្មភាពបញ្ហាសំខាន់សម្រាប់អ្នកតតែងគោលនយោបាយសហរដ្ឋអាមេរិកគឺថាតើក្រុងវ៉ាស៊ីនតោនមានឆន្ទៈដើម្បីសម្រួលឡើងវិញចំពោះទំនាក់ទំនងអាស៊ានដើម្បីបង្កើនឧត្តមភាពក្នុងតំបន់ហើយបញ្ជាការលះបង់យុទ្ធសាស្ត្រឲ្យចិនឬយ៉ាងណាលោកបណ្ឌិតឈៀងវណ្ណរិទ្ធអ្នកវិភាគនយោបាយនៅក្នុងតំបន់បាននិយាយថាសេដ្ឋកិច្ចនិងនយោបាយត្រូវដើរជាមួយគ្នាក៏ប៉ុន្តែលោកឃើញថាសហរដ្ឋអាមេរិកមានការពង្រឹងសន្តិសុខខ្លាំងជាងសេដ្ឋកិច្ចមកទល់នឹងពេលនេះតែក៏ប៉ុន្តែអ្វីដែលយើងឃើញច្បាស់គឺផ្នែកសន្តិសុខគឺសហរដ្ឋអាមេរិកនៅតែផ្ដោតការយកចិត្តទុកដាក់នៅក្នុងតំបន់អាស៊ីពីសិកយើងនេះដោយសារតែកត្តាចិននិងកូរ៉េខាងជើងក៏ឡងទៅលោកម៉ាទីសរដ្ឋប្រៃការកាពីជាតិនឹងក៏ពីធ្វើទស្សនកិច្ចនៅកូរ៉េប៉ុណ្ណឹងបង្ហាញអំពីគោលដៅរបស់អាមេរិកនៅតំបន់អាស៊ីប៉ាស៊ីហ្វិកតទៅនឹងខ្សែសន្តិសុខក៏ប៉ុន្តែបើយើងមើលពីកំសួលទៅវាខ្សោយជាងសម័យអូបាម៉ាអាចទូនីតិរបស់អាមេរិកនៅក្នុងតំបន់ហ្នឹងក៏វាប៉ះពាល់ច្រើនដែរដោយសារតែ TPP លោកបានថ្លែងយ៉ាងដូច្នេះដោយយោងទៅលើការដែលរដ្ឋបាលរបស់លោកដូណាល់ត្រាំបានសម្រេចលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រហៅថា TPP ជាមួយបណ្ដាប្រទេសក្នុងតំបន់អាស៊ីដែលជាគេដំណើររបស់រដ្ឋបាលលោកអូបាម៉ាទោះជាយ៉ាងណាក៏ដោយលោកបានបញ្ជាក់ថាគេពិបាកនឹងទូទាយឲ្យប្រទេសអាស៊ានកំពុងរង់ចាំមើលថាតើលោកដូណាល់ត្រាំនឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ីបូព៌ានិងកិច្ចប្រជុំកំពូលអាស៊ានកម្រិតណានៅប៉ុន្មានខែខាងមុខនេះដែលប្រទេសហ្វីលីពីនធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំទាំងនោះលោកឈៀងវណ្ណរិទ្ធបានបន្ថែមទៀតថាលោកប្រធានាធិបតីដូណាល់ត្រាំមិនគួរលុបចោលគេដំណើររបស់លោកអូបាម៉ាដែលបានបង្កើនការជឿទុកចិត្តជាមួយនឹងអាស៊ាននិងកិច្ចសហប្រតិបត្តិការផ្សេងៗដែលមានភាពស៊ីជម្រៅនោះទេហើយយើងឃើញថា legacy អូបាម៉ានឹងគួរតែរក្សាហើយរដ្ឋាភិបាលថ្មីនឹងគួរតែបន្តនៅគោលនយោបាយ rebalancing របស់អូបាម៉ាមកតំបន់អាស៊ីអពីព្រោះថាមិនមែនតែជាផលប្រយោជន៍តំបន់ទេគឺផលប្រយោជន៍អាមេរិកតែម្ដងគឺផលប្រយោជន៍ជាតិរបស់អាមេរិកព្រោះថាដៃគូពាណិជ្ជកម្មដៃគូវិនិយោគអីគឺនៅក្នុងតំបន់ហ្នឹងទាំងអស់ហើយបញ្ហាសន្តិសុខបញ្ហាអីហ្នឹងក៏វាសំខាន់ដែរអញ្ចឹងទេមិនត្រូវប្រឡែងតំបន់ហ្នឹងទេគឺត្រូវបន្តនៅការតាកូននយោបាយ rebalance របស់លោកអូបាម៉ាហ្នឹងលោកអាឈ្មាត់រីសែលផាណាម៉ាលេខាទូតទី1នៃស្ថានទូតឥណ្ឌូនេស៊ីប្រចាំរដ្ឋធានីវ៉ាស៊ីនតោនបានថ្លែងប្រាប់ VOA ដែរថាលោកអូបាម៉ាបានកសាងនិងពង្រីកទំនាក់ទំនងជាមួយនឹងប្រទេសអាស៊ានដល់កម្រិតខ្ពស់បានបញ្ជាក់ថាប្រទេសអាស៊ានកំពុងរង់ចាំមើលគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកចំពោះតំបន់អាស៊ាន10ប្រទេសនេះកិច្ចប្រជុំនៅរមណីយដ្ឋានលំហែកាយ Sunnylands នៅសង្កាត់ Rancho Mirage រដ្ឋ California បានចេញជាសេចក្តីថ្លែងការណ៍រួមមួយកាលពីឆ្នាំទៅរវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ានិងមេដឹកនាំអាស៊ានទាំង10ទាក់ទងទៅនឹងកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនរាប់បញ្ចូលទាំងសេដ្ឋកិច្ចពាណិជ្ជកម្មសេរីភាពនាវាចរការដោះស្រាយបញ្ហារួមគ្នាដូចជាប្រឆាំងនឹងអំពើភេរវកម្មការជួញដូរមនុស្សបញ្ហាប្រែប្រួលអាកាសធាតុបញ្ហាសមុទ្រចិនខាងត្បូងក្រៅពីបញ្ហាពង្រឹងច្បាប់សេរីភាពនិងបញ្ហាសិទ្ធិមនុស្សជាដើមនោះប្រទេសអាស៊ានទាំង10ជាតំបន់ទីផ្សារសេដ្ឋកិច្ចទី5នៅក្នុងពិភពលោកដែលមានផលិតផលសរុបរួមគ្នារហូតដល់ទៅជិត2លានលានកន្លះប្រទេសអាស៊ានទាំង10មានកម្ពុជាឥណ្ឌូនេស៊ីឡាវភូមាថៃហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ីប៊្រុយណេនិងវៀតណាមរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VOA ស្របពេលដែលរដ្ឋសភាកម្ពុជាក្រុងបើកិច្ចប្រជុំនៅសប្តាហ៍ក្រោយដើម្បីធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់សមាជិកសភាសហរដ្ឋអាមេរិកមួយរូបបានជំរុញឲ្យសភាកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់នេះលោកអ៊ិតសុធឿននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅសមាជិកសភាសហរដ្ឋអាមេរិកមួយរូបជំរុញឲ្យរដ្ឋសភាកម្ពុជាទម្លាក់ចោលការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់ដោយសមាជិកសភាសហរដ្ឋអាមេរិករូបនេះយល់ថាវិសោធនកម្មច្បាប់នេះនឹងអាចនាំឲ្យកម្ពុជាក្លាយជាប្រទេសឯកបកការជំរុញរបស់សមាជិកសភាសហរដ្ឋអាមេរិកនេះធ្វើឡើងស្របពេលដែលរដ្ឋសភាកម្ពុជាក្រុងបើកកិច្ចប្រជុំដើម្បីធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅសប្តាហ៍ក្រោយក្នុងកិច្ចប្រជុំសភាសហរដ្ឋអាមេរិកកាលពីថ្ងៃទី15ខែកុម្ភៈក្នុងទីក្រុង Washington DC សមាជិកសភាអាមេរិកលោក Alan Loventhal បានលើកឡើងពីការលាឈប់របស់លោកសំរងស៊ីពីប្រធានគណៈបកសង្គ្រោះជាតិកាលពីសប្តាហ៍មុននៅក្នុងការប្រជុំនឹងការស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលោកបន្តថាវិសោធនកម្មច្បាប់នេះអាចនាំឲ្យមានការរំលាយគណៈបកប្រឆាំង
ប្រសិនបើលោកសំរងស៊ីបន្តធ្វើជាប្រធានបកលោក Alan Lowenthal បានថ្លែងបន្តថា This law on political parties would give the government far-reaching powers to suspend ច្បាប់ស្តីពីគណៈបកនយោបាយនឹងផ្ដល់អំណាចខ្លាំងដល់រដ្ឋាភិបាលក្នុងការផ្អាកគណៈបកនយោបាយតាមអំពើចិត្តខ្ញុំជំរុញរដ្ឋសភាកម្ពុជាទម្លាក់ចោលច្បាប់ដែលមិនស្របតាមលទ្ធិប្រជាធិបតេយ្យនេះដែលច្បាប់នេះធ្វើឲ្យកម្ពុជាខ្លាចជារដ្ឋឯកបកប្រកបដោយគ្រោះថ្នាក់ហើយខ្ញុំជំរុញរដ្ឋសភាអនុញ្ញាតឲ្យប្រជាពលរដ្ឋកម្ពុជាជ្រើសរើសអ្នកដឹកនាំរបស់ពួកគេដោយសេរីគម្រោងនៃការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបានធ្វើឡើងតាមសំណើរបស់តំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន60រូបបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះលោកហ៊ុនសែនបានបញ្ជាឲ្យកំណត់ថាប្រធានឬអនុប្រធានគណៈបកត្រូវតែជាជនគ្មានទោសពៃហើយគណៈបកនឹងត្រូវរំលាយចោលប្រសិនបើមេដឹកនាំគណៈបកណាមួយប្រព្រឹត្តកំហុសធ្ងន់ធ្ងរគណៈបកសង្គ្រោះជាតិបានជំទាស់នឹងការធ្វើវិសោធនកម្មនេះនិងបានស្នើឲ្យពន្យារពេលក្នុងការធ្វើវិសោធនកម្មទោះយ៉ាងណាតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន10រូបនៅគណៈកម្មាធិការចន្ទ្រៃរដ្ឋសភាបានច្រានចោលសំណើនេះនឹងសម្រេចបើកអង្គប្រជុំពេញអង្គវិសាមញ្ញនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដើម្បីបោះឆ្នោតធ្វើវិសោធនកម្មច្បាប់នេះលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាកម្ពុជាច្រានចោលការលើកឡើងរបស់សមាជិកសភាអាមេរិកលោកអះអាងថាវិសោធនកម្មច្បាប់នេះមិនខុសពីគោលការណ៍ប្រជាធិបតេយ្យហើយមិនសំដៅលើគណបកណាមួយនោះទេលោកលេងពេញឡុងបានប្រាប់ VOA នៅថ្ងៃប្រហោះនេះថាសភាកម្ពុជានឹងបើកកិច្ចប្រជុំនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដោយការគ្រោងទុកបើទោះបីជាគណបកប្រឆាំងចូលរួមឬមិនចូលរួមប្រជុំក៏ដោយលោកថាគណៈបកប្រជាជនកម្ពុជាមានសម្លេងគ្រប់គ្រាន់ក្នុងការធ្វើវិសោធនកម្មច្បាប់នេះក្នុងនិន្នាការលទ្ធិប្រជាធិបតេយ្យហ្នឹងអ្នកណាគេកាន់អំណាចគេមានសិទ្ធិអនុវត្តនយោបាយរបស់គេហ្នឹងហើយអ្នកដែលធ្វើការវិនិច្ឆ័យគឺប្រជាពលរដ្ឋអ្នកវិនិច្ឆ័យតាមលទ្ធិប្រជាធិបតេយ្យហើយការងារនេះវាមិនសម្ដៅទៅឯកបកអីទេកម្ពុជាមានគណៈបកនយោបាយជាង70គណៈបកក្នុងនោះគណៈបកដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃមានជាង40លោកសុនឆៃតំណាងរាស្ត្រនិងជាប្រធានក្រុមសភាគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាប្រសិនបើការធ្វើវិសោធនកម្មច្បាប់គឺដើម្បីអនុវត្តជាមួយគ្រប់គណៈបកនយោបាយនោះសភាគួរបើកការពិគ្រោះយោបល់ជាមួយគ្រប់គណៈបកនយោបាយលោកសុនឆៃបន្តថាកន្លងទៅសហគមន៍អឺរ៉ុបក៏ធ្លាប់បានសម្ដែងការព្រួយបារម្ភពីការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះផងដែរលោកថាកម្ពុជាគួរស្ដាប់មតិយោបល់ពីប្រទេសដែលមានពិសោធន៍ក្នុងការអនុវត្តប្រជាធិបតេយ្យដូចជាសហរដ្ឋអាមេរិកនិងអឺរ៉ុបគណៈបកសង្គ្រោះជាតិក៏យកស្របទៅតាមមតិយោបល់អ្នកជំនាញអ្នកដែលមានយោបល់កន្លងទៅទាំងសហគមន៍អន្តរជាតិដែលថាច្បាប់នេះមិនល្អហើយច្បាប់នេះមានបំណងបង្កការលំបាកទៅដល់លទ្ធិប្រជាធិបតេយ្យក៏ដូចជាការប្រកួតប្រជែងស្មើមុខក្នុងការបោះឆ្នោតខ្ញុំខ្ញុំយល់ថាវានឹងចាំបាច់មានច្បាប់នេះហើយយើងយល់ថាគណៈបកកម្មាធិការគួរតែពិចារណាឡើងវិញច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវបានអនុម័តឲ្យប្រើប្រាស់កាលពីឆ្នាំ1597នោះមាន11ចំពុះនិង48មាត្រាតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបានស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះដោយស្នើឲ្យកែប្រែមាត្រាចំនួន23ហើយបន្ថែមមាត្រាចំនួន5ទៀតបើតាមលោកសុនឆៃគណៈបកសង្គ្រោះជាតិនឹងបើកកិច្ចប្រជុំនៅថ្ងៃអាទិត្យដើម្បីពិនិត្យមើលសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលធ្វើឡើងដោយសមាជិកសភាគណៈបកប្រជាជនកម្ពុជានឹងសម្រេចថានឹងត្រូវចូលរួមកិច្ចប្រជុំនៅថ្ងៃច័ន្ទឬយ៉ាងណារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអសធឿន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តទៅទៀតនេះក្រោយព័ត៌មានលេខទី2 VOA មានកម្មវិធីតន្ត្រីរបស់ VOA នៅរាត្រីនេះយើងនឹងលើកយកបទចម្រៀង4បទនៅក្នុង album Remember Me to Life របស់អ្នកចម្រៀងនិងជាអ្នកនិពន្ធអាមេរិកាំងដើមកំណើតរុស្ស៊ីគឺអ្នកស្រី Regina Scepter តទៅទៀតនេះនាងស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់ជាលើកទី2អាមេរិកស្ទាក់ស្ទើរស្ទងការបញ្ជាក់ពីការធ្វើដំណើរទៅកាន់ប្រទេសរុស្ស៊ីរបស់ឧត្តមស្នងអ៊ីរ៉ង់ដែលស្ថិតក្រោមការដាក់ទណ្ឌកម្មលោកត្រាំមានបេក្ខជន4នាក់សម្រាប់តំណែងជាទីប្រឹក្សាសន្តិសុខជាតិជំនួសឲ្យលោក Flynn ព័ត៌មានដែលអាមេរិកបង្ហាញនៅក្នុងកិច្ចប្រជុំដំបូងជាមួយនឹងមន្ត្រីការទូតកំពូលបង្ហាញពីអតិភិបរបស់លោកត្រាំលំដាប់តទៅទៀតនេះនាងស្រីលក្ខណានឹងជួនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីបច្ចិន្តារដ្ឋបាលលោកត្រាំបានបានដឹងថា
Luôn mình ăn bánh chè bán té thà ta lô cốt đom xin này ý rằng đại tướng ban cầm bực xa xoắn thì sóc rồi bỏ ông cả xã protein chết ham pram mình ao thưa đầm ná từ cây protein nút bán thưa đầm ná từ can protein rusi nơi sáp đà ní rư giang nát nụ tê và tụ bày chi sma chất ruột sấp hi rồi bỏ Amerik đó là bày bán mùi rúp nước mình đang xa paramid ban thành thả lúc ban thưa đầm ná từ can protein rusi có đòi cái đầy nếu không email mũi chai top từ can VOA seva pisa persian ca bị thay sóc một tay mùi rúp rồi bỏ cơ xương ca bỏ tê đã sát xong mình trên chú ban thành thả rồi tập báo công phong phong bảy chất tiện tân năng sĩ đại đi ca bảo miễn ông pi ca vừa đồng nát từ can prote rusi ni pe thay thay ní rồi bỏ lộ đom sân này ca xem số lê mà ní đã chi mê bên chia cá này con pro tập bát ca bị xe này con công lăng ca pi bạ đề vót islam iogc đã chi con công lăng pi xe rồi bỏ iran một tay rụng nút ban thành thả giúp mình ai bình chạy bị ca vừa đồng nà nút ban nửa lời nửa tế nửa nông khả nạp bề nỉ. Bà tám dịch đầy đi ca bỏ miễn tiện tân nâng ca vừa đồng nà sở điên khả nỉ. Cá ham prá mình ai vừa đồng nà đòi ông ca xạ bởi chi chết. Thế lớn lục xô lê mà ní nâng miên sụp bộ lập hiếp nửa lời. Đối chứ nế, bà sân bà lục bật chì trớt ban kê bình chạy thá lục bật chì ban vừa đồng nà tư can bà tê rù xì bật mẹ nút. Biết nâng khá chì ca bóng biến dịch đầy xâm rách bọc cổng bạc xa xoắn thì sốc rồi bỏ ông ca xa phụ trí chết. Hai viên nâng chì ca bụi bà rõm đọt khôn thô muối xâm rạp Amerik, nâng xâm rạch cổng bạc xa xoắn thì sốc rồi bỏ ông ca xa phụ trí chết. Thì nay tập đầy xã rọt Amerik Donald Trump ban thành thả. Lúc công phong chưa rớt vào viên bài kết chốn châm nuôn buồn nè. Ở chỗ căn đồng này chia tì bạc xa xoắn thịt sọc chìa thầm mấy đập đầm bấy châm nuôn đồng này lúc ủng đọc xin này cho nịp vót Michael Flynn. Đại bát niên lên bì đồng này nơi sạp đá ní đòi sát tại ca rộng xâm biệt. Bài kết chốn mùi rụp tiết đai tự bàn kê đồng bằng thá nâng châm nuôn lúc Flynn. Bát đọ châm mùi rồi bỏ lúc trên ca bị thay bà hòa. Lúc Trump ban liệt rợt đáng nơi lưu bận đài xung cung thủy rớt ca bị thay sọc thả. Lúc ở đồng này kết kè lúc, đại khả nhóm bàn sqa chi dù mặc hài nút, bất chia xạ xóm chi tì bạc xa xoắn thịt sọc chít, đốt nhẹ tàng bay xinh tiết phong đài. Lúc bàn bàn lực láng bì chmù bạc chân đọt tay tiết nụ tế, bần tay cổ mân tay sẽ tạp bị miễn thọ bàn lực láng thả. À tách tạp bật thiên tì phẹn nghe CIA lúc David Fetrius, đại chi ở đồng này cài bốn chô đi vọt mùi rụp nút, cứ thất khăn ông châm nào nhẹ đại thất cổ ông cáp bị chà rà nà. Mình trái cơ xuống ca bỏ tế xa rọt Amerik lục Rick Tillerson ca bị thay sốc, bán lực lăng bị đồng rời cá khăn ông ca bóng cát ca thơ bình trực cám nâng vị nỉ dốc, đại dụ tệ thoát nâng smart kịp hiệp kỳ mùi. Nếu khăn ông cách bởi chung lực đồng bồn rồi bỏ lúc chi mùi nâng rọt mình trái cơ xuống ca bỏ tế chân lục Hoàng Ý, đi bà dông tam cơ xuống ca bỏ tế xa rọt Amerik. Nếu không có tăng bằng hành bỏ ra miễn đòi cửa xuống cả bỏ ra tế chấn, để tăng phí bàn bỏ ra miễn khí không có bỏng rực kết hạ bỏ ra bạc cá nếu không bị xây xe tất cách, hệ rảnh vật thổ, nâng xoắn tế sốc. Tại nẹ khá bàn khuyên thà còn ta chỉ bị xâm đáy tràn truyền. Nẹ tăng phí bàn chụp khí rực dạp bỏ hai mùi máu nơi cả kịch bỏ chung ra viên rọt bằng trái cả bỏ ra tế rồi bỏ cổng bằng đà bỏ tế, đại miễn xe tất cách cầm bố G20 nếu không tì cổng bón bỏ tế à lờ mòn. Lục thiên lực sân bàn thành thả. Rịch đi để bàn chụp nè, nếu bế đại lục chạp đáy chi mùi nâng lục váng, sốc bế đại lục xông áp hệ tốt, đại lục ai lục váng rộng chằm. Một trái ca tui cầm phút ở bó Amerik rụp ní, mọc đò dự bế, đòi xa ta chụp nụp mùi tiết tiện tân nâng protest Siri. Tò tên ní, chị bót phí cha ra nạc thác đai chụp bánh trang bí tu sản ả rập thạp bí ba Amerikàng. Sát rốt Amerik bắt đạch nhạc bằng ạ ca ổng kia prạc ca. Nâng bọn đang quan trọng rộp bọc vụ rọt Islam nếp tì ế rạc nâng đề lợi vận. Nếu không có thua ở xâm lạc cụ đài này, cả bị thay tị đọc khai mẹ kà ra chăm bì bọn đọc bằng bí, cả giá lại trụ tra thôn thiên bọn tế nếp cơ xuống hệ răng vật thổ xã rọt Âm Rịch hay cắt thả ô phạc, bàn chắc tục bục cụ bù nẹ thà chìa bộ phê rẹ chôn xa có, trở chắc tục chìa bị xe, tam rẻ bọt bằng chìa nị tệ bọt tế bắt lên muối bấy bì b đã dọc bộ phê vẹn chân, nhưng bộ chân càng lại nà, đã bắt đầu cả quân trọ đó bộ phê vẹn chân, rứa sẽ cầm một phép phê vẹn cầm chết tịt đáy nơi cả việc bà hạ. Bộ bộ cố đã bàn trời sụp quả chung một, mê rùm một chỗ bộ xâm mạch chức nơi cầm ISIL, mê mù lạc thang nơi cầm bà tì Iraq, Syria, nâng bà tì Indonesia, đã miễn tạ tình chứ mùi cả khu sản, nâng cả chữ rứa xâm mạch chức rộp bộ ISIL, nâng cả quân trô đọc rộng ní nơi khổng A-Zi ạc ní nâng bà tế ô xa lì. Chỉ là tập hồ nơi xa cầm một phép tăng ní rộp ổ ca giá lại ô phạc trọp xâm bạch tăng ổ nâng ạ thác bà giáo nơi trọp xâm bạch rộp bộ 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 cụ tăng ní đã thất nơi khổng dụt ta thị ca rộp bộ sản rộng Mỹ bàn trời ràng khu tục hai bộ rộng Amerikan bàn trời hàm pram chứ tụ tớ mình ai rộng xí chứ mùi bộ chân tăng ní tỷ. Chân tì mùi ta xâm có chứ mù cứ Neil Christopher Pakash. Bị bố quát
ហើយបានធ្វើសកម្មភាពឲ្យពួកអៃស៊ីលឬក្នុងនាមនៃពួកនេះគាត់បានបំរើការជាអ្នកជ្រើសរើសអូសាលីជន់ខ្ពស់បំផុតរបស់ពួកអៃស៊ីលហើយបានលើកទឹកចិត្តជនអៃទៀតអៃទៀតឲ្យធ្វើដំណើរទៅកាន់ប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ដើម្បីចូលរួមជាមួយពួកអៃស៊ីលចាប់តាំងពីខែមិថុនាឆ្នាំ2015មកឈ្មោះប្រកាសបានត្រូវស្គាល់អត្តសញ្ញាណជាសាធារណៈ ជាអ្នកជ្រើសរើសជាន់ខ្ពស់ម្នាក់របស់ពួកអៃស៊ីលដែលបានសម្រួលការធ្វើដំណើររបស់ពួកអ្នកត្រូវជ្រើសរើសថ្មីៗបានចេញបង្ហាញខ្លួនតាមវីដេអូជ្រើសរើសរបស់ពួកអៃស៊ីលហើយបានត្រូវសម្គាល់ឈ្មោះនៅក្នុងបញ្ជីតាក់ទងសំខាន់មួយនៃពួកជនដែលបំផុសបំផុលពួកយុទ្ធជនបរទេសរបស់ពួកអៃស៊ីលឈ្មោះខាឡេតឆារូហ្វជាសមាជិកម្នាក់នៃពួកអៃស៊ីលមានមូលដ្ឋាននៅក្នុងប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ ដែលមានតាក់ទិនជាមួយការចែកចាយឯកសារឃោសនានិងធ្វើការប្រហារជីវិតក្នុងនាមនៃពួកអៃស៊ីលឈ្មោះបាស្រុមស៊ីយ៉ាមេណូអ៊ូស្មាន់ជាមន្ត្រីម្នាក់របស់ពួកអៃស៊ីលដែលបញ្ជាពួកយុទ្ធជនអៃស៊ីលសម្រួលការផ្ដល់ប្រកាសដល់កិច្ចប្រតិបត្តិការរបស់ពួកអៃស៊ីលនៅក្នុងប្រទេសឥណ្ឌូនេស៊ីជ្រើសរើសមនុស្សឲ្យបម្រើការជាមួយពួកអៃស៊ីលនិងសម្របសម្រួល ការធ្វើដំណើរនិងកិច្ចមេគុំសម្រាប់ពួកសមាជិកនៃពួកអៃស៊ីលផងដែរឈ្មោះអូម៉ាន់រ៉ូស្មាន់បានត្រូវសម្គាល់ឈ្មោះដោយសារគាត់បានធ្វើសកម្មភាពឲ្យពួកអៃស៊ីលឬក្នុងនាមនៃពួកអៃស៊ីលនៅក្នុងវិស័យជ្រើសរើសនិងការផ្សព្វផ្សាយបណ្ដាញផ្សាយព័ត៌មានហើយចាប់តាំងពីចុងឆ្នាំ2015គាត់បានទៅចាត់ទុកថាជាមេដឹកនាំ តាមប្រទេសនៃក្រុមអ្នកគ្រប់គ្រងពួកអៃស៊ីលទាំងអស់នៅក្នុងប្រទេសឥណ្ឌូនេស៊ីទោះណាជាគាត់បានជាប់ឃុំឃាំងនៅក្នុងប្រទេសឥណ្ឌូនេស៊ីចាប់តាំងពីខែធ្នូឆ្នាំ2016ក៏ដោយការសម្គាល់ឈ្មោះជនទាំងនេះមានគោលដៅកាត់ផ្តាច់ពួកអៃស៊ីលពីប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិនិងគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់ក្រុមជំរុះសកលដើម្បីបង្អាក់ហិរញ្ញវត្ថុនៃពួកអៃស៊ីលនិងយកជ័យជំនះលើពួ
ែងជ្រើសរើសពួកបុគ្គលនៅទូទាំងពិភពលោករដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងបន្តយកចិត្តទីដៅនៃការវាយប្រហារនៅពួកជនទាំងឡាយណាដែលជួយឧបត្ថម្ភពួកវាទោះណាជាជនទាំងនេះនៅទីណាក៏ដោយលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះមានស្រីលក្ខណានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីបច្ចិន្ទាកាលពីថ្ងៃសុក្រលោកប្រធាននាយកដ្ឋានសហរដ្ឋអាមេរិក Donald Trump ដែលឡើងកាន់តំណែងមិនទាន់បានមួយខែផងនោះរំពឹងថានឹងធ្វើយុទ្ធនាការម្ដងទៀតស្របពេលដែលលោកធ្វើដំណើរទៅកាន់រោងចក្រផលិតយន្តហោះ Boeing នៅក្នុងរដ្ឋ South Carolina លោកប្រធាននាយកដ្ឋានបានថ្លែងនៅក្នុងការប្រមូលផ្ដុំជាច្រើននៅឯឃ្លាំងផ្ទុកយន្តហោះនៅអាកាសយានដ្ឋាននៅពេលដែលលោកធ្វើយុទ្ធនាការនៅទូទាំងប្រទេសកាលពីឆ្នាំមុនការធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុង North Charleston រដ្ឋ South Carolina បានរំលឹកដល់យុទ្ធនាការរបស់លោកលោក Trump ដែលឈ្នះឆ្នោតច្រើននៅក្នុងរដ្ឋ South Carolina នេះបានប្រាប់បុគ្គលិកក្រុមហ៊ុន Boeing ថាលោកនឹងការពារការងារនៅក្នុងសហរដ្ឋអាមេរិកដែលអត្ថាធិប្បាយនេះបានធ្វើឲ្យមានសម្លេងខូគ្រប់គ្រងយ៉ាងខ្លាំងក្រុមមន្ត្រីសេតវិមានបានថ្លែងថាគណៈកម្មការយុទ្ធនាការរបស់លោក Trump នឹងធ្វើការប្រមូលផ្ដុំគ្នាមួយនៅក្នុងរដ្ឋ Florida នៅថ្ងៃសៅរ៍នេះលោកប្រធាននាយកដ្ឋានត្រូវបានគេរាយការណ៍ថាលោកបានធ្វើឯកសារថាលោកនឹងឈរឈ្មោះបោះឆ្នោតនៅឆ្នាំ2020ម្ដងទៀតនៅថ្ងៃដែលលោកស្បត់ចូលកាន់តំណែងកាលពីខែមុន Hello, this is New York calling. ឬដែលមានន័យថាសួស្ដីពីទីក្រុង New York គឺជាឃ្លាដែលផ្សាយនៅក្នុងរលកធាតុអាកាសរុស្ស៊ីដំបូងគេបង្អស់កាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ1947ដែលពេលនោះគឺជាពេលដែល VOA ផ្សាយទៅកាន់រុស្ស៊ីជាលើកដំបូងការផ្សាយរបស់ VOA គឺជាផ្នែកនៃយុទ្ធនាការឃោសនារបស់អាមេរិក
ប្រឆាំងនឹងសហភាពសូវៀតដែលត្រូវបានគេមើលឃើញថាធ្លាប់ជាការគំរាមកំហែងមួយក្រោយសង្គ្រាមលោកលើកទី2បានបញ្ចប់ទៅកាលពីឆ្នាំ1945 VOA ដែលបានចាប់ផ្ដើមឡើងនៅក្នុងអំឡុងពេលសង្គ្រាមដើម្បីជាវិធីមួយផ្ដល់ព័ត៌មាននិងគោលនយោបាយរបស់អាមេរិកទៅកាន់តំបន់ដែលត្រូវបានកាន់កាប់មួយចំនួននោះបានប្រាប់ទស្សនិកជនរបស់រុស្ស៊ីថាខ្លួនបង្ហាញពីរូបភាពនៃជីវិតនៅសហរដ្ឋអាមេរិកដល់ប្រិមិត្តអ្នកស្ដាប់នៅសហភាពសូវៀតដោយសេវាភាសាដទៃទៀតផងដែរ VOA សេវាភាសារុស្ស៊ីបង្កើតឡើងដើម្បីប្រាប់ពីការពិតមិនលំអៀងអំពីជីវិតនៅក្រៅព្រំប្រទល់សហភាពសូវៀតអររយៈពេលជាង2សប្តាហ៍មកហើយដែលប្រទេសរូម៉ានីបានជួបប្រទះនឹងការតវ៉ាធំបំផុតនៅក្នុងតំបន់អឺរ៉ុបខាងកើតបន្ទាប់ពីការដួលរលំនៃប្រព័ន្ធកុម្មុយនីសនៅក្នុងឆ្នាំ1989មកក្រុមបាតកោតវ៉ាសំខាន់ទៅលើបញ្ហាពុករលួយហើយពួកគេបន្តការតវ៉ានេះទោះបីជារដ្ឋាភិបាលបានឆ្លងកាត់ការបោះឆ្នោតលើសេចក្តីទុកចិត្តរួចហើយក៏ដោយក្តីសម្រាប់ប្រទេសលោកខាងលិចវិបត្តិនេះតំណាងឲ្យការពិបាកសម្រេចចិត្តតែមនុស្សម្នាចេញតវ៉ានៅលើដងផ្លូវជាច្រើននៅក្នុងរដ្ឋធានីប៊ូការេស្តដើម្បីលាតត្រដាងពីចំណុចអាក្រក់នៃកិច្ចខិតខំប្រឹងប្រែងប្រឆាំងនឹងអំពើពុករលួយរបស់រដ្ឋាភិបាលដែលទទួលបានការកោតសរសើរពីសំណាក់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ